ឥឡូវនេះខ្ញុំឃើញគេល្បីពាក់ព័ន្ធនឹងវីរុសមួយ គឺវីរុសនីប៉ា វីរុសនីប៉ាហ្នឹងគឺវាធ្លាប់ផ្ទុះម្ដងហើយ ប៉ុន្តែវាផ្ទុះនៅប្រទេសផ្សេងដូចជាហ្វីលីពីនឬក៏ឥណ្ឌាតែឥឡូវនេះគឺផ្ទុះម្ដងទៀតហើយវាអាចនឹងឆ្លងមកកាន់យើងដែរបើសិនជាមិនមានការបង្ការហើយវីរុសនេះគឺវាឆ្លងតាមសត្វប្រជៀវដែលស៊ីផ្លែឈើពេលវាឆ្លងដែលសំខាន់គឺសរីរៈ3បើយើងប៉ះផ្ទាល់គឺតាមឈាមតាមទឹកនោមរបស់វានិងតាមទឹកមាត់ហើយមួយទៀតគឺវាឆ្លងតាមរយៈផ្លែឈើផ្លែឈើដែលវាស៊ីឬក៏វាជូននោមដាក់ឬក៏វាបញ្ចេញទឹកសរីរៈរបស់វានៅលើផ្លែឈើនោះក៏អាចឆ្លងមកយើងដែរហើយការឆ្លងរបស់វានឹងគឺអាការៈវាដូចមានក្តៅខ្លួនជាសាច់ដុំចុករយឈឺក្បាលខ្លាំងហើយឈានទៅដល់ការប្រកាច់ទៀតហើយការព្យាបាលគឺមិនមានការព្យាបាលអីដែលពិតប្រាកដថ្នាំឲ្យច្បាស់លាស់ទេហើយវ៉ាក់សាំងក៏អត់ទាន់មានដែរ។